បើក្បាលវីដេអូមកឃើញមាន់អញ្ចឹងណាអ្នកទាំងអស់គ្នាមិនមែនមាន់នៅខាងបាគងទេណាអ្នកទាំងអស់គ្នាគឺមាន់មកម៉ាក់ក្មេកខ្ញុំទេហើយជាមួយនឹងសាច់ជ្រូកអាំងនេះទ្រាប់ជាមួយនឹងស្លឹកចេកអញ្ចឹងទៅនិយាយថាអែមមាន់ហ្នឹងតិចថា50000ដូអត់ដូទេអ្នកទាំងអស់គ្នាហើយមាន់នេះហូញ៉ាំបែបលក្ខណៈគ្រួសារហើយនេះប៉ាក្មេកខ្ញុំក៏គាត់កំពុងតែកាត់ជីវងដាំខ្លួនឯងធម្មជាតិពិតពិតហើយខ្ញុំក៏បានធ្វើជាមួយនឹងមុខម្ហូបប្រចាំតកោរបស់ខ្ញុំគឺជាមួយនឹងឆៃប៉ូវច្បាច់ក្រូចឆ្មាហើយដាក់ជាមួយនឹងខ្ទឹមសហើយនឹងលាយម្ទេសហើយងាកមកមើលលក់យើងអ្នកទាំងអស់គ្នាមានតាំងពីតសក់តាំងពីជាណាតាំងពីជីវងហើយមានតាំងពីអពេញប៉ោះហើយបើងាកមកមើលទឹកជ្រលក់ខ្ញុំបុកវិញអ្នកទាំងអស់គ្នាហើយលើកដំបូងរបស់ខ្ញុំដែរនិយាយទៅគូឆ្ងាញ់ទាំងអស់មកថ្ងៃនេះមិនក្រោម5 10ម៉ឺនទេបើសិនជាយើងទៅញ៉ាំនៅកន្លែងគេហ៎ហើយថ្ងៃនេះគឺខ្ញុំមកញ៉ាំនៅក្នុងផ្ទះរបស់ខ្ញុំក្រោមដំណក់ទឹកភ្លៀងតក់តក់ចឹងណាអ្នកទាំងអស់គ្នាអើយគឺឆ្ងាញ់មែនតែនហើយនេះបងអូនកំឡោះគឺកំពុងតែដួសបាយដោយសារតែធំក្លិនមាន់ឈ្ងុយឈ្ងុយអត់បង្អង់យូរឯអ្នកទាំងអស់គ្នាហើយធ្វើការចិត្តមាន់កាប់មាន់ហើយហែកយកភ្លៅហែកយកដៃហែកយកជើងឆ្ងាញ់មែនតែនអ្នកទាំងអស់គ្នា5 10ម៉ឺនអត់ដូរទេ។